សួស្តីមកអ្នករៀនទាំងអស់គ្នាសួស្តីគុណសិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាអញ្ចឹងថ្ងៃនេះយើងរៀនណាលោកគ្រូនាំគុណរៀនស្វែងយល់ទៅក្នុងភាសាខ្មែរដល់រឿងភាសាខ្មែរថ្នាក់ទី7ទី7ដល់រឿងសង្គ្រាមរវាងគីងគក់និងតាព្រំព្រំតាគាត់អាចចំណងជើងទីមើលរឿងសង្គ្រាមរវាងគីងគក់និងតាព្រំបាទមុននឹងចូលទៅមេរៀនហ្នឹងលោកគ្រូសូមរំលឹកមេរៀនណាដើម្បីជាការរំលឹកហ្នឹងឲ្យចងចាំណាឲ្យចងចាំឲ្យកាន់តែច្បាស់នោះកុំឲ្យឆាប់ភ្លេចណាតោះអញ្ចឹងម្សិលមិញយើងរៀនអំពីមេរៀនអ្វីដែរទេវកថាទេវកថាអញ្ចឹងអ្វីទៅជាទេវកថាគុណទេវកថាគឺជារឿងរ៉ាវស្ដីពីការយល់ដឹងដំបូងរបស់មនុស្សប្រភពនៃកំណើតនៃអាទិទេពទេវៈទេវៈមនុស្សសត្វរុក្ខជាតិរុក្ខជាតិបាទទុពុទ្ធបាទទុពុទ្ធនឹងប្រភពពីទីគោរពបូជាផ្សេងផ្សេងបាទអរណាគុណអញ្ចឹងគឺនឹងឲ្យគឺជាទេវកថាបាទហើយកូនអាចចាំទេតើរឿងអ្វីខ្លះទៅដែលជាទេវកថាទាំងអស់គ្នារឿងអីដែលមានគេហៅថាតកតងទេវៈតេតនឹងសិលពីបុរាណមកការជប់មែនទេចេះជប់ទេខ្លះរឿងកំណើតបាទមុខនោះកំណើតអីទៀតរឿងអ្នកតាការខាងអេសមែនតៃអ្នកតាទឹកអ្នកតាទឹកអ្នកតាភ្នំឲ្យទៅលក្ខណៈអភិនិហាគាត់ណាតាំងពីបុរាណមកអញ្ចឹងអរគុណអញ្ចឹងនឹងឲ្យជារឿងទេវកថាហើយលោកគ្រូគិតថាកូនគិតទេរឿងណែគេយកមកបង្រៀនកូននេះដែរទេវកថាមិនបានអត់កូនឯងស្មានលឿនមែនកូនឯងឃើញមានគិងគក់ចេះទៅវាយមនុស្សនេះកូនឯងជឿទេអត់អារឿងដែរវាពូពីការគិតរបស់យើងវីដេអូអត់ដំណើងណាប៉ុន្តែរឿងនឹងពីដើមមកវាយកអត់ដឹងធ្វើម៉េចយើងនិយាយវាប្រាប់ទៅណាអតាបាទណាអារឿងអ្វីយើងស្ដាប់ទៅដូចមិនសូវដំណើងមិនសូវជាលក្ខណៈពិតប្រកបអានោះប្រហែលជាតកតងនឹងរឿងប្រឌិតណាហើយរឿងប្រឌិតមួយចំនួនដូចជារឿងនេះចឹងគេហៅពពួករឿងទេវកថាលោកគ្រូថាសិននេះណាបាទមើលគាត់គិតចឹងតែអត់ហេតុអីបងគ្រូថាទេវកថាពីព្រោះសំដីឲ្យមានរឿងរបៀបអភិនិហារយើងចេះជប់សិលមែនណាបាទដែលធុសត្វធម្មតាវាអត់ចេះឬក៏មនុស្សធម្មតាអត់ចេះចេះទេមិនណាចេះទាំងទេណាចឹងណាហើយបកស្រាយពីស្អីគេមិញបាតុភូតប្រភពណាបានដែរមនុស្សចំនួនហ្នឹងក៏គិតអញ្ចឹងណាបាទឥឡូវមកជាសាសវាអត់មានអញ្ចឹងទេដោយសារជាសាសគេបកស្រាយផ្សេងផ្ទះបាញ់កាត់មកពីអីមែនទេបាទទឹកភ្លៀងវាកាត់មកពីអីមិនមកពីប្រអិនអ្នកធ្វើឲ្យភ្លៀងហ្នឹងមែនទេទឹកភ្លៀងបាទអញ្ចឹងមនុស្សចំនួនហ្នឹងក៏គិតថាអញ្ចឹងណាបាទធម្មតាឯងកូនក្មេងអញ្ចឹងកូនក្មេងដឹងរឿងច្រើនដែរច្រើនអីច្រើនទេកូនក្មេងអត់ដឹងរឿងច្រើនជាពិសេសអត់តបបានចូលរៀនវានិយាយច្រើនណាហើយរឿងខ្លះក៏យើងមិនដឹងថាពិតប៉ុណ្ណាពីព្រោះជួនកាលគាត់និយាយបលើសបាទជួនកាលគាត់មិនមែននិយាយបលើសប៉ុន្តែគាត់អត់ដឹងគាត់ចេះថែមពាក្យទៅណាគាត់ចាំបានតែបន្តិចចឹងគាត់ថែមតែទៅហើយនិយាយថាអីមិនដែលចឹងណាចឹងមនុស្សជំនាន់ហ្នឹងគាត់ចឹងដែរឯសារគាត់អត់ទាន់មានចំណេះដឹងចឹងគាត់គិតគាត់ស្មានថាចឹងសិនណាបាទមកដល់សម័យនេះយើងដឹងហើយបាទចឹងរំលឹកប៉ុណ្្នឹងចុះឥឡូវយើងមកមើលចំណងជើងហើយនឹងរូបសង្គ្រាមរវាងគីងគក់និងតាព្រំណាគាត់ស្គាល់តាព្រំហ៎តាប្រមស្គាល់តាប្រមមុខ4បាទតាប្រមមុខ4ដោយប្រអិនដែរមើលទៅណាទេប្រអិនមុខ4នេះណាមុខ1មុខ1ទេប៉ុន្តែមើលទៅស្ដាច់យកគ្នាហ្នឹងស្ដាច់ទេវតាអ្ហ៎បាទព្រោះមើលទៅមិនមែននៅឋានមនុស្សទេមុខ4អញ្ចឹងនៅឋានអីទេវតាទេវតាដែរឆ្ងល់ទេមុខ4ដេកចង់ស្គាល់តាប្រមដែរនឹងគេសួរចុះគេសួរតាប្រមដេកមិនទៅដេកមកភ្នែកនិយាយទៅប៉ះមុខនិយាយលេងគាត់ណាតាអញ្ចឹងពិតជាមិនធម្មតាទេណាយើងឃើញសៃខ្លះហ្នឹងគាត់មើលមានត្រី
ត្រីមានត្រីនេះខ្លួនណាត្រីណាក្រាញ់គេអីទៀតក្រាញ់ត្រីក្រាញ់កងកែបមើលគេដូចកងកែបចឹងប៉ុន្តែយើងមើលស្បែកវាគីងគក់ហ្នឹងណាបាទគីងគក់កងកែបខ្មុំហើយសំបីដើមឈើក៏ចេះវាយដែរដើមអីនេះមិនមែនដើមឈើដើមវល្លិដើមម្លឹកមកនេះខ្លួនណាបាទដើមសក់អីស្អីខ្មុំបាទសាត់ខ្មុំហ្នឹងខ្លួនណាដល់ណាឡើងមកអ៊ីណាក៏ទៅតែមានហ៎ឥឡូវយើងអានរឿងខ្លួនណាបាទតែព្រមដល់ឃើញឈើវិញភ័យហ្មងមកតុងសត្វសាទត្រីតោះយើងឃើញសមោចមួយពីរយើងមិនតែខ្លាចទេជួនមកទីទុយហ៎សមោចវាមកជួក៏យើងអត់សូវខ្លាចដែរណាចុះបុតចុះពីក្រោមយើងនៅលើខែហើយយើងចុះក្រោមទៅដាក់ជើងចុះក្រោមអញ្ចឹងហ៎ហើយសមោចវាពីរហ្នឹងភ័យអត់ឡើយហើយដាក់ទាំងណាជួនសមោចជួនសមោចវាមិនមិនខ្លាចសមោចខាំហ្នឹងហើយណាបើប៉ះសមោចខ្លួនសមោចសាហាវសមោចខាំតិចអីទៅរូលពេញខ្លួនណាជាងមកថាយើងបើអិនតាព្រមនឹងក៏ភ័យខ្លាចខ្លាំងថាដែរព្រោះឃើញតា410មានអីភ័យទេជប់បើវើទៅពេញនឹងហើយសត្វដើមឈូដោះវាពេញនឹងយើងគិតធ្វើមិនសិលមិនទេណាមានភ័យសឹងខ្លោដែរតានេះមកឈោនិយាយទៅនងនេះពីនេះខ្លាំងអញ្ចឹងថាធ្វើចេះទៀតគេសហការគ្នាអញ្ចឹងសហការគ្នាសោះឥឡូវឲ្យខ្លួនអានណាមើលលោកនឹងយើងចង់អឺលោកគ្រូប្រាប់អំពីចំណេះដឹងបំណិននឹងអេរិយាបាទមកចំណេះដឹងយើងនៅក្នុងរឿងនឹងឲ្យខ្លួនដឹងពីដំណើររឿងណាដឹងពីដំណើររឿងអីគេណារឿងហ្នឹងរឿងគិងគក់ហ្នឹងតាព្រមតែគាត់ធ្វើសង្គ្រាមហេតុអីណាដើម្បីអីហេតុអីហើយដើម្បីអីនឹងអតិពលនៃការរួបរวมគ្នាក្នុងរឿងសង្គ្រាមរវាងគិងគក់ហ្នឹងតាព្រមបានច្បាស់លាស់លាស់បំនិនរៀបរាប់អំពីដំណើររឿងឡើងវិញណាជាងគាត់អានហើយគុំខឹងនឹកយកមកជ័យខែបែកខ្លៃតាមខ្លួនចាំមកស្អីអានឡើងវិញទៅគាត់និយាយទៀតអញ្ចឹងគាត់ចាប់អានគប់មានចង់ថាมันគ្រប់ប្រមាណនេះបន្តែច្រើនកន្លែងទៅវាបានអស់សឹងគ្រប់កន្លែងហ្នឹងណាដោយសារយើងព្យាយាមអាននឹងយកមកនេះនិយាយបាទបាទទៅណាស់ហីមិញអូខេបំនិនរៀបរាប់អំពីមករឿងឡើងវិញចេះរួបរวมសាមគ្គីគ្នាណាពីណាគេចេះសាមគ្គីគ្នាកងកែបពួកសត្វរោគជាតិទាំងអស់ហ្នឹងនឹងត្រីហ្នឹងហើយជួយគ្នាទៅវិញទៅមកបានល្អអញ្ចឹងគាត់ណាបានមិនដោះស្មារតីក្លាហានណាស្វែងរកទំនោះស្រាយនឹងជាសហការគ្នាអេរិយាបតបណ្ដោះស្មារតីស្រឡាញ់រួបរวมគ្នាជួយគ្នាទៅវិញទៅមកដោយមិនប្រកាន់វណ្ណៈពូជពងសាណាកណ្ណាជួយគ្នាយើងត្រូវមិនយើងមិនត្រូវប្រកាន់វណ្ណៈពូជពងពូជសាយទេសាយើងមើលមិនថាត្រីមិនថាកង្កែបមកជាសត្វមួយអានេះជាហែលឬក្នុងទឹកនេះមិនសូវជាហែលទេបើគីគក់នៅលើគោកមកណាទាំងសត្វខ្មុំអញ្ចឹងដល់អត់មានទឹកអត់មានផ្កាខ្មុំមិនពិបាករកផ្កាណាបាទពិបាកក្រេបណាទាំងរុក្ខជាតិក៏ក្រៀមអស់វិសហការគ្នាណាអញ្ចឹងគឺតំណាងឲ្យមនុស្សយើងហីក្នុងសង្គមមិនថាអ្នកក្រមអ្នកមានអ្នកធ្វើការងារអីទេត្រូវចេះតែរស់នៅពឹងពាក់គ្នាទៅវិញទៅមកអ្នកមានត្រូវតែហូបបាយទេត្រូវហើយយកបាយបានមកពីណាមកពីអ្នកស្រែបាទមកពីអ្នកស្រែអ្នកគាត់ធ្វើស្រែអញ្ចឹងយើងត្រូវលើកម្កាំងគាត់ក៏ធ្វើស្រែហត់ណាសួរអ្នកមានមកធ្វើស្រែតើដែរអត់មិនស្រួលទេហត់ណាក្តៅណាណាហើយចោរឿងអីធ្វើឲ្យអង្គឲ្យចម្លៃស្រើអង្គថោកអញ្ចឹងណាហើយទៅទិញស្រើអង្គដែលមានគីមីហ៎មិនចឹងផ្លាស្ទិកអញ្ចឹងយើងធ្វើឲ្យចម្លៃអ្នកស្រែបើយើងឲ្យគាត់ថោកតើបានពីណាធ្វើការងារនឹងឲ្យពួកយើងណាមិនចឹងដាក់ដូចគ្នាប្លាយប្រហុកហ្នឹងឯងប្លាយមកហុកសុកយើងវាអត់ស្អីមានគីមីទេតែវាថ្លៃដោយសារវាពិបាកក្នុងការដាំហើយផោអត់ស្អីល្អមកតិចហើយយើងចង់ល្អហើយបង្អាប់របស់ខ្លួនឯងអ្នកស្រុកឯងអញ្ចឹងមែនណាហើយចុះថ្ងៃក្រោយយើងបានមកហូបធំចិត្តណាហូបទៀតអ្នកស្រែអ្នកស្រុកឡើងចង់ដាំហូបណាទិញទៅរបស់បរទេសជួនចិត្តយើងទៅវាល្អល្អហើយថោកទៀតដល់ញ៉ាំទៅឈឺទៅដូចគ្រូអញ្ចឹងទៅ
បាទហើយលោកគ្រូអមអីផ្សេងនេះតាចឹងតាមរយៈចំណងជើងលោកគ្រូសួរឡើងវិញចំណងជើងតើគេចង់និយាយពីអីគាត់ចំណងជើងគេចង់និយាយពីគីងគក់ពីណាទៅធ្វើសង្គ្រាមមួយពីណាតាកង្កែបគីងគក់ទៅធ្វើសង្គ្រាមមួយតាព្រំបាទហ្នឹងណាចឹងតាមរយៈចំណងជើងអត្ថបទនេះគេចង់និយាយពីការកើតទុកមិនសុខចិត្តពីណាគេកើតទុកមិនសុខចិត្តកង្កែបសត្វរុក្ខជាតិគក់ទាំងរុក្ខជាតិណាបាទទៅធ្វើសង្គ្រាមសុំអត់បានធ្វើសង្គ្រាមមកណាបាទរបស់គីងគក់និងបាក់ពួករបស់ខ្លួនចំពោះតាតាព្រំមកបួនហ្នឹងដែរមិនបានបង្អល់ទឹកភ្លៀងមកឲ្យពួកគាត់ពួកគេបាទពួកគាត់ពួកគេពួកកង្កែបពួកគីងគក់ណាបាទបាទមិញយើងសួរតាកតងនឹងតាកតងនឹងរូបភាពរួចហើយតាឥឡូវយើងសិក្សាពាក្យកលឹះតាកូនអញ្ចឹងលោកគ្រូនាំកូនអានណាកូនណារួចឲ្យកូនអានខ្លួនឯងគេតាហាត់ពាក្យកលឹះទាំងអស់គ្នាបាទដើម្បីឲ្យយើងអានពាក្យដែលពិបាកអានឲ្យបានល្អហើយនឹងពាក្យដែលពិបាកយល់ឲ្យកាន់តែងាយយល់បាទសាច់រឿងរបស់យើងអញ្ចឹងកូនអានតាមលោកគ្រូពាក្យកលឹះពាក្យកលឹះសង្គ្រាមសង្គ្រាមបាទនាមនាមការច្បាំងប្រយុទ្ធគ្នាការច្បាំងប្រយុទ្ធគ្នាបាទគោចរគោចរកិរិយាកិរិយាត្រាច់ចរធ្វើដំណើរត្រាច់ចរធ្វើដំណើរតាព្រំតាព្រំនាមនាមឈ្មោះទេវៈមួយអង្គក្នុងលទ្ធិព្រហ្មញ្ញឈ្មោះទេវៈមួយអង្គក្នុងលទ្ធិព្រហ្មញ្ញបាទលទ្ធិព្រហ្មញ្ញសាសនាលទ្ធិព្រហ្មញ្ញសាសនាហើយមានមុខ4ហើយមានមុខ4មិនដុកសត្វមិនដុកសត្វជាអំបោនៃសត្វកង្កែបជាអំបោនៃសត្វកង្កែបបាទកង្កែបគីងគក់កាចាញ់ជាងទៅមើលទៅណាមើលថាអំបោសត្វដែលលោតលោតដូចគ្នាបាទកង្កែបកាចាញ់ជាងគីងគក់ហ៊ីងជាដើមកាចាញ់ជាងគីងគក់ហ៊ីងជាដើមបាទភុមរជាតិភុមរជាតិបើអានមួយមួយភមរៈយើងអានចូលគ្នាភុមរៈជាតិនាមសត្វល្អិតពួកកន្លងសត្វល្អិតពួកកន្លងខ្មុំមរោមព្រួតឪម៉ាល់ខ្មុំមរោមព្រួតឪម៉ាល់បាទទាំងអស់គ្នាមកហាត់អានម្ដងបាទហាត់អានខ្លួនឯងពាក្យកន្លឹះសង្គ្រាមនាមការច្បាំងប្រយុទ្ធគ្នាគោចរកិរិយាចាត្រាច់ចរធ្វើដំណើរតាព្រំនាមឈ្មោះទេវតាអេទេវៈមួយអង្គក្នុងលទ្ធិព្រហ្មញ្ញសាសនាហើយមានមុខ4មិនដុកសត្វនាមជាអំបូរនៃសត្វកង្កែបកញ្ចាញ់ជេកគីងគក់ហ៊ីងជាដើមភូមិភូមិរជាតិនាមសត្វល្អិតពួកកន្លងឃុំមោលម៉ៅម្រៅអ៊ុមរោមរួតអោម៉ៅបាទអរគុណប្រសម័យព្រេងព្រេងនាយមានវេលាមួយនេះវាមានមនុស្សពិភពលោកកើតទុកកើតទុភៈទុផិតទុផិតក្តៅហួតហែងគ្រប់ទិសទីគ្រប់ទិសទីព្រះវិរុនវិរុនមិនបងអល់ទឹកមណលភ្លៀងសោះស្ទឹងត្រពាំងបឹងព្រែកទន្លេស្ទើររីងស្ងួតទឹកអស់សត្វទាំងឡាយស្នាប់កើឆ្អឹងលើគ្នារុក្ខជាតិនានាក្រៀមស្វិតក្រញ៉ងពួកមណ្ឌុកសត្វមានគីងគក់ហ៊ីងកង្កែបជាដើមដែមជាសត្វពូចពូកែអត់ធន់នឹងអត់ធន់ក៏ស្គ
គមនៅតែស្បែកនឹងឆ្អឹងថ្ងៃមួយគិញគក់ជាគិញគក់ជាថ្ងៃគិញគក់ជាមរេប្រមេប្រកាសដល់ក្រុមញាតនឹងហិញកង្កែបជាមិត្តណែនាំទាំងអស់គ្នាតាព្រំមិនបងអល់ទឹកភ្លៀងមិនបងអល់ភ្លៀងមកឲ្យយើងទេបើយើងនៅស្ងៀមមុខជាដាច់ពោះស្លាប់បើមកវើយមិត្តយើងកេនគ្នាទៅតយុទ្ធនឹងតាព្រំយកភ្លៀងឲ្យបានសន្និដ្ឋានអដកសន្និដ្ឋានដល់ហើយអាសនដល់ហើយបើនៅស្ងៀមក៏ស្លាប់បើច្បាំងក៏ស្លាប់បើម្លេះនឹងស្លាប់គួរមួយថ្ងៃនឹងស្លាប់គួរតែស្លាប់ក្នុងចំបាំងដើម្បីយកជ័យឲ្យក្រុមញាតនិងមិត្តប្រសើរជាងមកទៅប្រយុទ្ធក្រោយពេលគង់គិញគក់ប្រកាសយ៉ាងនេះមណ្ឌលមណ្ឌុកសัตว์ពលមណ្ឌុកសัตว์មិននឹងមិត្តទាំងអស់លើកតបលើកជុហយេត្រាទៅតយុទ្ធនឹងតាព្រំក្នុងវិហារវិមានលោកហៃដោអាកាសនេះមានអត់ដោហៃមានឯងលោកពាក់អានឹងហៅតវិទូឬដោអាកាសអត់មានឬផងគាត់នឹងអៃដោអៃដោអាកាសឆ្ងាយដោឆ្ងាយបាទកងទ័ពមិនដុកសัตว์ដើរហោះទីវាលបន្តិចមកស្រាប់តែប្រទេសនឹងទ័ពមួយវងធំទៀតគឺពលត្រីអណ្ដែតធំធំខ្នាន់ខ្នប់ខ្លួនប្រឡាក់ស្រមកដោយស្រមកដោយធូលីនិងផេះមេទ័ពគិញគក់សួរណែវើយតើពួកឯងទៅណាបានជាមេបានជាប្រមៀលខ្លួនហុយដីត្រឡូមកាត់មុខឲ្យរំខានដល់កងទ័ពយើងដូចនេះត្រីអណ្ដែងថាមេទ័ពតបមិនមុតអើយពួកមច្ឆាបានមច្ឆជាតិបានមច្ឆជាតិបានបញ្ជូនយើងឲ្យមកជាមួយបងក្រាញ់ដ៏ប៉ិនប្រសពខាងរត់ឆ្លងភ្នំមិននឹងបារម្ភដើម្បីច្បាំងបារាយដើម្បីច្បាំងនឹងតាព្រំយកភ្លៀងមកបំពេញស្ទឹងយើងគិញគក់ឬដូច្នេះអអដូច្នោះអណាស់ក៏បាក់ក៏ប្រាប់កងទ័ពខ្លួនមួយរំពេចនោះសັບចេយខុសលាន់ឬចាញ់ពីទ័ពទាំងពីរក្រុមបាទអរគុណចឹងលោកគ្រូជួយអានបន្តដោយសារយើងអត់មានសិទ្ធិដើម្បីអានបន្តគ្នាអាយតោះតំពេលលានៅណាជិះខុមអីណាបាទបាទសូសាប់ជិះយខោលាន់លឺចាញ់ពីតបទាំងពីរក្រុមពួកគេប្រមូលគ្នាជា9តប1ណាបងប្អូនអានផងបាទឲ្យសម្រាប់មិនគួរអត់អានទេតែសួរតើអត់ដឹងយើងចាប់អរំណាបាទមួយយេត្រាតាមវាក្តៅពុទ្ធហើយមិនយូរប៉ុន្មានពួកគេឃើញភូមិរាជជាតិណាភូមិរាជជាតិមួយវងធំហើយស្មើស្នាប់ពេលនោះឃុំនឹងអមាលជាមេតបបន្ទើមកណែបងពីគួរទីក្នុងតែត្រែងដៃត្រែងកាន់ជិះនៅណាខ្លួនតមកយានេះពីគួរតមកវើយបងខ្មុំយើងនឹងថាក្រុមបងលើតបទៅច្បាំងព្រោះអត់ធ្លៀងខ្វះឈើព្រៃដល់ការធ្វើសម្បុកដល់ក្រុមបង
យើងព្រោះគ្នាតយើងព្រោះគ្នាតយុទ្ធនឹងតាព្រំកុំបាច់ស្លាប់តទៅតបតបពុកនឹងតបអាការនាំគ្នាធ្វើដំណើរតទៅទៀតនោះដល់ចិត្តចំចិត្តចំការស្មុតមួយស្រាប់ប្រទេសនឹងផ្លែតសក់ស្រូវបាទដូវស្រូវរដូករដូករដូកដំណើរលើផែនដីខ្លះដាច់បេះចាក់ធំគួរឲ្យអាសូរតសក់មួយស្រែកដោយមានសង្ឃឹមព្រោះហើយឲ្យគ្នាយើងដោយសារទៅផងតែទួតទៅច្បាំងយើងក៏ទូស្លាប់ជំនួសព្រោះតែយើងដែរមិនឲ្យរស់នៅវិធានាទេមេតបទាំង3ក៏យកព្រមឲ្យតសក់ស្រូវព្រមមានខ្លួនទៅតាមខ្លួននោះផុតពីវាក៏បានដល់ប្រៃមួយដែលរុក្ខជាតិទាំងឡាយក្រៀមរញោមរញោមណាក្រៀមរោញោមញោមវាបាក់វាអត់មានស្រាក់ស្ាយឃើញប៉ប់មួយអាចថារោញោមអាចថាញោមស្លាប់ទៀតអស់បាទអញ្ចឹងយើងអានបន្តទៀតអញ្ចឹងបងប្អូនក៏អានដែរបើមិនអញ្ចឹងទេរងចាំដល់វេខ្លួនឯងអានវាយូរហើយណាមួយនឹងដឹងសាច់រឿងបាទហើយមិនមែនតែអានម្ដងនឹងណាធ្វើឲ្យយើងដឹងឬក៏ចងចាំអានច្រើនកន្លែងនេះធ្វើអានច្រើនដងណាទើបយើងអាចយល់ហើយឆ្លើយបានច្រើនបានល្អតោះយើងបន្តក្បួនកងតបក៏បានទៅជួបនឹងវរផ្ដៅធំធំពីរដើមបាទពីរដើមបាទនៅនឹងគល់ឈើងប់មួយផ្ដៅសួរអ្នកភឿនបាទភឿនមិនថាមុតណាទៅណានឹងក៏សន្ធឹកសន្ធមម្លេះភឿនមិនអាសូរមុតរុក្ខជាតិគ្នាយើងទេឬឃើញឬទេពួកគេដេកស្លាប្រពូនអស់ហើយបាទដូចកើលើគ្នាណាដួលអញ្ចឹងណាដោយដៃតព្រំគិតថាតព្រំអត់បងអោព្រៀងបានធ្វើឲ្យស្លាប់អញ្ចឹងណាយើងសូមទៅច្បាំងផងយើងនៅយ៉ាងនេះវេទនាណាយើងស៊ូទៅស្លាប់ក្នុងសង្គ្រាមដើម្បីដណ្ដើមយកជ័យមកផ្ដល់ជីវិតសត្វលោកតបទាំងអស់ក៏យល់ព្រមឲ្យផ្ដៅគោចូលទៅបាទយាមអានមកណាអានសឹបសឹបមកតាមផងដែរណាក្រោយមកតបទាំងអស់បានទៅដល់ឋានតាតាព្រំតាព្រំគីងគួបានបញ្ជាឲ្យឃុំប្រងព្រៀបវាយសម្រុកនៅខ្លោងទ្វារខាងមុខបាទចាត់ចែងណានិងខាងក្រោយឯត្រីអណ្ដែងនឹងតាក្រាញ់ដែលខ្លួនប្រឡាក់ទៅដោយក្បងនឹងផេះឲ្យចូលទៅក្នុងពាងនឹងផើងនឹងផាងទឹកនៅមាត់ទ្វារក្រោយនឹងពាងផ្សេងទីផ្សេងដែលមានទឹកហើយឲ្យផ្ដៅធំធំទាំងពីរឈរប្រុងត្រៀមនៅមាត់ទ្វារប្រាសាទដោយឡែកទៅសក់ស្រូវត្រូវប្រមៀខ្លួនទៅទៀបជើងក្រោមអាសនៈដែលតាព្រំគង់ឯក្រុមគិង្គូហ៊ីងកង្កែបជាតបស្រួជាអ្នកចូលវាយលុកលូចាត់ចែងស្រេចហើយតបមន្ទុកសัตว์ក៏ចូលស្រស្រស់គ្នាទៅយើងណាតម្រង់តម្រង់អីគេតម្រង់ទៅអាសនៈតាព្រំដៃស្រេចហូសន្ធាប់យ៉ាងខ្លាំងធ្វើឲ្យពលរេបាទពលកំឡាំងណាពលរេអស់ទាំងអស់ទាំងទេវតាមេនុមមីនាងចៅចិត្តចៅចោមមុំគុណណាងជំទាវរត់ឆ្លងឆ្លោចេញពីប្រាសាទទៅត្រូវទឹកផេះទៅត្រូវទឹកផេះប្រឡាក់ផេះបោះពីណាគេបោះត្រីត្រីបាទប្រឡាក់ជាប់សកាប្រឡាក់ប្រឡោះទឹកផេះទឹកក្បងដែលត្រីអណ្ដែងត្រីក្រាញ់បាចមកលើភ្នែកផ្សាផ្សាស្រវាំងរកទឹះតំបន់ពំឃើញមិនតែប៉ុណ្ណោះថែមទាំងត្រូវពួកឃុំអើម៉ាតិចចុករមួស្រែកយំរំពើងមកយូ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 តាព្រំរកច្រកចេញពំតាន់ស្រែកសួរ
នែវើយបាទមិនមែនវើអេដូចស្អើណាដូចជាមើលតែច្បាស់ដូចស្អីអាពួកគីងគូហ៊ីងកង្កែបចង្រៃទៅណាពួកមិនដុកសັດតបបាទកង្កែបគួយណាយើងមកច្បាំងយើងមកច្បាំងតាព្រំចោះចាអាសនៈអាសនៈដោយមិនបានមើលក្រោមក៏ជន់លើកក៏ជន់លឺលឺសក់ល្អសក់មូលបាទសក់ស្រូវរអិលដួលផ្កាហើយត្រូវផ្ដៅទាំងពីរបន្ទន់ខ្លួនដេញប្រផាប់បាទសង្កត់ជាប់ហើយចឹងផ្ដៅខ្មុំក៏តិចឈឺផ្សាតាព្រំក៏ស្រែកចោះញោមយើងសុំចោះចាញ់អេយើងសុំចាញ់ហើយយើងសុំចាញ់ហើយបាទនេះថាអាស្ដីហ្នឹងគេហៅថាស្ដេចចុះញោមអូចាញ់ហើយចាញ់ហើយចាញ់ហើយប្រមហើយប្រមហើយចឹងលឺដូចនោះមេបញ្ជាការគីងគក់បាទនេះថាគីងគក់ដែលជាមេបញ្ជាការក៏ខាត់តបឲ្យឈប់ដើម្បីដោះស្រាយបញ្ហាជាមួយតាព្រំគីងគក់សួរទៅតាព្រំមិនក៏លោកមិនបង្អល់ភ្លៀងបាទឲ្យសត្វលោកណាមិនបង្អល់ភ្លៀងឲ្យសត្វលោកធ្វើឲ្យគេស្លាប់គ្រប់កន្លែងដូចនេះដូចនេះបាទអញ្ចឹងការដែលមិនបានបង្អល់ហ្នឹងគឺដូចធ្វើឲ្យគេហ្នឹងគឺសត្វរុក្ខជាតិអីអញ្ចឹងណាបាទស្លាប់គ្រប់កន្លែងដូចនេះឥឡូវគឺយើងមិនសុខចិត្តទេបើលោកមិនបង្អល់ភ្លៀងចុះទេនោះនេះដកឃ្លានេះមកយើងនឹងកំទេចវិមានលោកសម្លាប់ទាំងពលលោកទាំងលោកពុំខានពុំខានតាព្រមនឹកភ័យយ៉ាតាព្រមជាភ័យក៏និយាយយ៉ាងវអស់ពលសัตว์ពលសัตว์មិនន័យថាកងតបសัตว์ហ្នឹងនឹងរូបគេចិត្តដែរសូមពួកព្រះស្ដែងយ៉ាសូមពួកព្រះស្ដែងកុំខឹងយើងដឹងខុសហើយនឹងខុសហើយអត់បានគិតអត់បានបកអល់ហ៎មកប្រហែលយើងនឹងដល់ភ្លៀងឲ្យឥឡូវនេះឲ្យឥឡូវនេះសូមអស់លោកអ្នកអញ្ជើញទៅវិញចុះកុំខឹងអីគីងគក់តបទេពួកយើងមិនព្រមទេដាក់បញ្ចាច្បាស់លាស់បើយើងទៅនោះលោកនឹងដល់ភ្លៀងឲ្យយើងតែមួយមេប៉ុណ្ណោះបាទប៉ុណ្ណោះអឺលុះពេលក្រោយមកនឹងប្រងើកន្តោយដដែលនាំឲ្យពិបាកយើងលើកតបឡើងមកទៀតដូច្នេះសូមលោកសញ្ញាឲ្យពើពិសេសដល់យើងសិនណាដូចក្រងអញ្ចឹងណាបើតែសัตว์អស់នឹងរុកយុអស់នឹងបាទមើលទៅដូចជាមិនអស់ចាស់ដល់អីព្រមហ៎ណាព្រមហ៎បាទតែនៅតែអាចសហការគ្នាទៅច្បាំងជាមួយតាព្រមដូចជាត្រងអញ្ចឹងតែបើក្រងវានៅតែវាតែយើងទៅឆាឆៅដើមឈើឡើងទៅបេះអីគឺថាយើងសត្រូវវាហើយណាវាចាត់កងទ័ពវាមកខាំយើងចុះដេកអត់ទាន់ឡើយណាគាត់អង្ក្រងណែបាទខាំឈឺណែអូលមាស់ពេញខ្លួនហើយសួរវាធំជាងយើងប្រហែលអត់ធំទេតូចមែនតើណាធំជាងសម័យតែបន្តិចទេតែសួរវាខ្លាចយើងណែវាអត់ខ្លាចទេវាតាមបីអីអមេរិកាខាពីកំបុករបស់វាមានខ្លាចយើងទៅងរួនអ្នកខ្លះយកអង្ក្រងមែនអ្នកខ្លះបេះតែផ្លៃឈឺឯងអ្នកខ្លះទៅយកសបុកអង្ក្រងហ៎យកអង្គងយកមកខ្លោទៀតមែនណាយកមកធ្វើឆ្នាំហ្នឹងមែនតែវាដឹងតែឡើងទៅដឹងតែមានរឿងជាមួយវាណាយ៉ាងណាក៏ត្រូវទៅដូរដែរបាទខំមួខ្លួនហ្មងដល់ណាមិញសិនណាតើពួកយើងសោកចិត្តនោះសញ្ជឹងមួយសន្ទុះណាសញ្ជឹងនោះមិនណាគិតណាពិចារណាមួយសន្ទុះតាព្រមក៏ពោលអាយើងព្រមឲ្យពោដល់ពួកឯងហើយបើពេលណាអ្នកទៅការភ្លៀងណាបើការភ្លៀងយូរពេកហ្នឹងត្រូវការភ្លៀងគីងគក់ហ៊ីងកង្កែបត្រូវ
សង្កេតថ្មិញណាមានថ្មិញទៀតណាពន្លឺសំឡេងមានថ្មិញនេះកែអត់ដែរធ្វើសំឡេងពីក្រោមកពីក្រោមបើណានៅបិណ្ឌប្រព្រំនៅលើណាបាទឯងម៉ៃពីដើមកែមានថ្មិញបាទបើពេលណាអ្នកត្រូវការភ្លៀងគីងគក់អូហួយពេលនោះយើងនឹងបងអល់ភ្លៀងមិនន័យថាទម្លាក់ភ្លៀងឲ្យចុះណាឲ្យអ្នកភ្លៀងការសន្យារួចស្រាយតបមិនដុកសัตว์បណ្ណកសัตว์បណ្ណកសัตว์នឹងរុក្ខជាតិក៏ថយចូលមកក្នុងនៅរៀងនឹងខ្លួនតាំងពីពេលនោះមកដកគ្នាបន្តិចពេលណាគេគួរហ៊ីងកង្កែបត្រូវបាទការភ្លៀងក៏សង្កេតថ្មីបន្លឺបន្លឺសំលេងក្រក្រតអាបអាបអោកអោកភ្លៀងក៏ធ្លាក់មកមកបាទក្រក្រតអាបអាបអោកអោកភ្លៀងក៏ធ្លាក់មកដកស្រង់នឹងកាយសម្រួលពីប្រជុំរឿងព្រេងខ្មែរភា4បាទអញ្ចឹងលោកគ្រូអានស្ដាប់ឲ្យហើយណាគ្រូក៏បានអានខ្លះដែរមិនអញ្ចឹងណាបាទត្រូវអានលោកគ្រូចង់ឲ្យអានតោះអញ្ចឹងគុណអានខ្លួនឯងស្ងាត់ស្ងាត់គុណណាអានសឹកសឹកបាទដើម្បីឆ្លើយសំណួរឥឡូវគូនអានសំណួរហ្នឹងហើយគូននឹងទៅរកចម្លើយនៅក្នុងអំណាងនេះគូនអានសំណួរពីនឹងមកតើអត្តបទនេះអត្តបទនេះនេះអានសំណួរដើមហ្នឹងណាដើម្បីចម្លើយអ្វីព្រេងកថាព្រេងទេវកថាហ្នឹងនិទានកថាចូលបញ្ជាក់អត្តវ័យទៅនាំឲ្យមានទំនាក់ទំនាស់នេះកើតឡើង3គេតើគេក្រុមពីងគក់មានគោលបំណងចង់បានអ្វីតើតង្វើនោះចាំបាច់ឬទេ4តើតង្វើនោះបានផ្ដល់ផលប្រយោជន៍យ៉ាងណាចំពោះក្រុមសត្វនិងរុក្ខជាតិ5តើតកកតាអ្វីខ្លះដែលនាំឲ្យពួកគាត់ទៅទួបានជ័យជំនះ6ចូលបើជួអ្នកបង្ហាញតម្លៃអប់រំតាមរយៈសកម្មភាពនៃតួអង្គទាំងនោះបាទតោះអញ្ចឹងមុនលោកគ្រូនាំកូនឆ្លើយសំណួរឲ្យកូនគិតបានសិក្សាអត្ថបទហ្នឹងគឺដឹងពីសាច់រឿងណាឆ្លើយសំណួរបានលោកគ្រូសួរពាក្យតកតងក្នុងរឿងយើងអានមិនហ្នឹងណាពាក្យកលឺតោះគូស្គាល់ភូមិរាជាទេរាជាបាទយើងអានពាក្យកលឺមិញហ្នឹងសាច់អីគេភូមិរាជាសិតយ៉ាងហ្នឹងអត់អីមានសាលាបងខ្មុំបាទខ្មុំអើម៉ាលព្រួតបើនេះហ្នឹងភូមិរាជជាតិមើលកូនប្រកបលោកគ្រូសាក់មើលសរសេរមិនខ្លះភូមិរាជជាតិភូមិរាជជាតិផើនឹងមើលបាទផើនឹងមើលចៃចិរើភូមិរាជកូនភ្លេចអើមនេះចៃចិចៃជានឹងតស្អីបើនេះជាតិភូមិរាជជាតិហើយចុះមុនដុកសัตว์ស្អីគេមុនដុកសัตว์មុនដុកសัตว์ដុកសัตว์ដុកសัตว์តែក្រុមសัตว์បាទគីងគក់ហ្នឹងហើយហ្នឹងហើយគីងគក់គីងគក់កង្កែបសរសេរយ៉ាងម៉េចមុនដុកសัตว์ហ្នឹងកូនមុនកបមើលមើលនឹងនៅមើលនឹងនោអានថាមុនណាមុនជើងអីគេជើងដើរស្អុគូកោដុកនឹងកោដុកណាមុនដុកសัตว์សអនងតជើងវើបាទអរគុណអញ្ចឹងមុនដុកសัตว์តោះឥឡូវសំណួរទី1គាត់សាច់ឆ្លើយមើលទាំងអស់គ្នាអឺអត្ថបទនេះជាប្រភេទអត្ថបទអីយកមួយណាដែលត្រូវមួយណាគេសួរនេះទេវៈព្រេងទេវៈឬក៏និទានកថាទេវៈកថាទេវៈកថាថាហេតុអីចូលបញ្ជាក់កន្លែងណាដែលយើងថាជាទេវៈកថាថាលើកពីទេវៈបានន័យថាប្រភពបាតុភូតដែលកើតឡើងបកស្រាយចំនួនហ្នឹងគេថាមកពីកែបវិយមអត់ឃ្លៀងវាមកបកស្រាយទេវៈកថាបើឥឡូវវាមិនមកគ្រឿងកែបទេមកតាព្រំមកទេវតាឥឡូវឃ្លៀងមកពីអី
បាទទៅពូធម្មជាតិមកណាពពកខ្មៅក៏កើតវាសារបំដុំបុកដកនៅលើមេឃណាក៏ណាវាជួបពពកខ្មៅវាជួបជាមួយធាតុអីគេបានធ្លាក់ក៏ជាភ្លៀងចុះមកណាអញ្ចឹងយើងចំណាំតតបើភ្លៀងមានពពកខ្មៅពពកសរភ្លៀងវាចម្លែកមិនអញ្ចឹងបាទមិនវាកែទេណាគួយណាអញ្ចឹងណាអញ្ចឹងយើងថាវាជាទេវកថាពីព្រោះបង្ហាញពីអីបញ្ជាក់ពីអីទេវតាសត្វកាសធាតគូនិយាយមិញគឺបានបង្ហាញអំពីប្រភពបាទកំណត់កំណត់ទឹកភ្លៀងណាថាកើតពេលនោះដោយសារតែមានរវាសង្គមពីគក់នឹងតារមដើម្បីឲ្យមានទឹកភ្លៀងទៅតាមការស្នើសុំរបស់ពពួកសត្វអស់នោះរូបជាតិអស់អស់នោះចឹងអត្ថបទនេះជាប្រភេទអត្ថបទរឿងទេវកថាព្រោះវាបង្ហាញពីប្រភពកំណត់នៃទឹកភ្លៀងឆ្លើយខ្លីប៉ុណ្ណឹងណាព្រោះវាបង្ហាញពីប្រភពកំណត់នៃទឹកភ្លៀងហើយរឿងទេវកថាមកណាវាមិនបានបកស្រាយតាមលក្ខណៈវិទ្យាសាស្ត្រទេណាបាទពីសម័យនោះគេយល់ថាអញ្ចឹងបាទទី2ហេតុអ្វីទើបនាំឲ្យមានទំនាស់នេះកើតឡើងដោយសារតាព្រំអត់មកអល់ទឹកភ្លៀងបាទដោយសារតាព្រំមិនបានបង្អល់ទឹកភ្លៀងណាធ្វើឲ្យសត្វសុខជាតិទាំងអស់ស្លាប់ងាប់តានេះគឺជាសំណួរភាសាទី3ទី4ទី5ឯហ្នឹងអញ្ចឹងជាភាសាមកថាយើងមានគ្នាយើងភាសាមួយគ្រូក៏បានតើក្រុមគីងគក់មានគោលបំណងចង់បានអ្វីចង់បានទឹកភ្លៀងបាទចង់បានទឹកភ្លៀងតែទាំងអស់គ្នាហ្នឹងមែនទេបាទបាទតើទង្វើនោះចាំបាច់ឬទេចាំបាច់ព្រោះគីងក់អស់ច្រើនហើយពួកមែនអាហ្នឹងមិនមកពីគីងក់អស់ច្រើនទេបើអត់មានទឹកភ្លៀងវានៅតែងប់វាបន្តគូសណាក់ស្លាប់ស្វិតអីចឹងមែនទេបាទបាទអញ្ចឹងក្រុមគីងគក់មានគោលបំណងចង់បានទឹកភ្លៀងទង្វើនេះពិតជាចាំបាច់ណាបានត្រូវធ្វើសង្គ្រាមឯមើលតាក្រុមគង្គមានម្ដងចង់បានអីចង់បានទឹកភ្លៀងតាអាការចង់បានទឹកភ្លៀងនឹងចាំបាច់អត់ចាំបាច់ដូចយើងរងថ្ងៃយើងជាមនុស្សយើងរស់នៅអញ្ចឹងយើងត្រូវការអាអាហារសំខាន់ជាងគេគឺអាហារម្ហូបបាយណាហើយការ៉េមបើវាសួរការ៉េមយើងក៏ចង់ញ៉ាំដែរប៉ុន្តែចាំបាច់ទេអត់ជំនួសបាយបានអត់អត់ចាំបាច់ទេយើងត្រូវគិតពេលខ្លះត្រូវគិតអញ្ចឹងទី1ដើម្បីសុខភាពទី2ដូចយើងមានតិចញ៉ាំច្រើនអត់ល្អទេអាស្គរការ៉េមអីហ្នឹងមិនអញ្ចឹងហ្នឹងត្រូវដឹងបើយើងមិនស្វែងយល់យើងមិនស្ដាប់គេយើងមិនរៀនយ៉ាងម៉េចដឹងទី2បើយើងអត់សិនមានលុយច្រើនយើងទិញអាហារតែចាំបាទមិនបាច់នំប៉ាំងទៅក៏វាឆ្អែតនំដលូងអីគេទៅក៏វារៀងវាឆ្អែតដលូងដុំដុំ1000ណាដុំច្រាមហ៎ពីកិនណាពួកជួយអាំងហ៎បាទឬក៏បាយ1000 2000ក៏ឆ្អែតទៅយើងលុយយើងមានកំណត់យើងត្រូវចេះជ្រើសរើសតើវាចាំបាច់អត់មួយណាបាច់ជាងគេហើយមានប្រយោជន៍សំខាន់ណាបាទអញ្ចឹងយើងថាទាំងនេះពិតជាចាំបាច់បាច់បើមិនបំណងចង់ទៅសុំទឹកភ្លៀងព្រោះសុំអត់ងាយឲ្យទេគាត់ធ្វើសង្គ្រាមមិនដឹងទៅសុំទៅវាហាត់ឬថាតាព្រមមើងងាយអញ្ចឹងណាលើមានចង់តំណងនេះទៅបានចង់20អញ្ចឹងហើយ4តើទង្វើនោះបានផ្ដល់ផលប្រយោជន៍យ៉ាងណាចំពោះក្រុមសត្វនិងរុក្ខជាតិទង្វើនោះទង្វើអីគេទង្វើការនាំគ្នាធ្វើសង្គ្រាមបាទដើម្បីដាក់គំនាមឲ្យប្រព្រំនឹងបង្អោទឹកភ្លៀងគេសួរថាផ្ដោប្រយោជន៍ផលប្រយោជន៍យ៉ាងណាដល់យ៉ាងណាបានអត់បានបាទផ្ដោប្រយោជន៍ដូចបាទដូចកាយនេះដូចគោលបំណងដូចចិត្តដូចគោលបងនងតែចង់បានទឹកភ្លៀងណាឲ្យតែក្តៅខ្លាំងសัตว์នឹងស្រីឲ្យទឹកភ្លៀងទឹកភ្លៀងធ្លាក់មកហើយចិត្តដែងឲ្យទឹកភ្លៀងសัตว์នឹងយំមែនណាចិត្តដែងណាអាតាកតាអ្វីខ្លះឲ្យនងឲ្យពួកគេទទួលបានជោគជ័យកតាអ្វីខ្លះសាមគ្គីបាទសហការសាមគ្គីគ្នាគឺចាស់ព្រោះតាមពិតទៅមុនរបស់មានតែមួយក្រុមពីរមែនទេបាទដើរទៅជួបតាមផ្លូវជាច្រើនច្រើនអញ្ចឹងការមានគ្នាច្រើនហើយសហការគ្នាការចេះចាត់
ចាយចាយចាយពីណាគេជាមេវិជាការកងកែបកងកែបវាក៏គីងគួរគីងគួរខ្លាំងជាងគេស្បែកក្រាស់ហ៎ស្បែកគីងគ្រើមអញ្ចឹងគឺចេះសហការសាមគ្គីនឹងការចេះចិត្តចាយតែទៅដំណើរការវារលូនជួងការគ្នាតិចតែបើចេះគ្នាតិចចេះរៀបចំណាបាទគឺឈ្នះដូចគេធ្វើអីក៏ដែរក្នុងសង្គ្រាមក្នុងការលេងអីក៏ដែរអញ្ចឹងគេមានរបៀបវិរៈរបស់គេបើយើងអត់ចេះទៅទាំងព្រੂបើថាគេធ្វើសង្គ្រាមគេបាញ់តែមកគ្របធំមកគាត់អស់លីងយើងអត់ចេះបាញ់តែអីហ៎អាហ្នឹងអញ្ចឹងចូលនេះបង្ហាញចម្លៃអប់រំតាមរយៈសកម្មភាពនៃតួអង្គទាំងនោះនឹងគាត់យកឲ្យគុំភិជ្ជសីបាទបាទដើម្បីឲ្យយើងថាចូលនោះសិស្សចេញជាលទ្ធផលឲ្យកែសម្រួលចម្លៃអប់រំនេះយើងបានចេញមកហើយគឺអប់រំយ៉ាងម៉េចឲ្យចេះអីគេចេះសាមគ្គីគ្នាអាចេះសាមគ្គីរួមរងក្នុងកម្លាំងគ្នាបាទដើម្បីដោះស្រាយបាញ់ហាមឯងនិយាយអីក៏អត់លឺក៏អត់សូវមានប្រសិទ្ធភាពដែរអញ្ចឹងតើតាគ្នាច្រើនចេះសហការចេះចាត់ចៃចៃអញ្ចឹងកូនអានចម្លើយតែតម្រូវឲ្យភាសាតាពីចំនួនទី3ក្រុងគីងគក់មានគោលបំណងចង់បានទឹកភ្លៀងទង្វើនេះតែធ្វើនោះចាំបាច់ណាស់ព្រោះរុក្ខជាតិសត្វទាំងឡាយអាចរស់បានដោយសារទឹកបើគ្មានទឹកទេពួកគេនឹងស្លាប់ទង្វើនោះបានផ្ដល់ប្រផលប្រយោជន៍ចំពោះក្រុមសត្វនិងរុក្ខជាតិដល់នេះអានទី5ទៅហីទី4បាទនឹងចាំទី4 3 4ហើយដល់ពួកគេទទួលបានទឹកអានទី4ទៅអានហ្នឹងតាមណា4ទង្វើនោះបានផ្ដល់ផលបានដល់ផលប្រយោជន៍ចំពោះក្រុមសត្វនិងរុក្ខជាតិដល់ពួកគេទទួលបានទឹកភ្លៀងដូចបំណង5កតាដែលនាំឲ្យពួកគេទទួលបានជ័យជំនះមកពីពួកគេចេះសាមគ្គីស្រុកស្រួលស៊ីចង់បាក់គ្នាបាទស៊ីចង់បាក់គ្នាទាំងចិត្ត6កម្លាំងអប់រំតាមរយៈសកម្មភាពនៃតួអង្គយ៉ាងនោះយើងឲ្យយើងចេះសាមគ្គីរួមរងគ្នាជាក្រុមមួយដោយមិនប្រកាន់វណ្ណៈពូជសាសន៍ដើម្បីទទួលបានជ័យជំនះបាទអរគុណតោះឥឡូវលោកគ្រូទៅកាយកូនឡើងឆ្លើយអ្ហ៎មិនច្បាស់ទេមកស្អុយហ៎គាត់មកស្អាតនឹងស្អីស្អីទៅបាក់ឲ្យរៀនចេះទៅពេលអញ្ចឹងបាក់រៀនចេះបាទអញ្ចឹងយើងបានឆ្លើយបាទភាសាសំណួរភាសាអញ្ចឹងលោកគ្រូមុននឹងបញ្ចប់មេរៀនលោកគ្រូសូមសួរឡើងវិញគាត់ណាឥឡូវចេះលោកគ្រូឲ្យអានឡើងវិញចេះគាត់អាចអានលឿនមកអរគ្នាអានហើយលោកគ្រូនឹងសួរសំណួរបញ្ចប់មេរៀនតោះឡើងអានសັບសម័យព្រេងញាមានវេលាមួយនៅពិភពលោកកើតទុកទូរភពក្តៅហួតហែងគ្រប់ទីព្រះវិរុណមិនបង្អល់ទឹកមណលភ្លៀងសោះស្ទឹងត្រពាំងបឹងព្រែកទន្លេស្ទើររីងស្ងួតទឹកអស់សត្វទាំងឡាយហើយសត្វទាំងឡាយតើថាទាំងឡាយកោឆ្អឹងលើគ្នាកាជាតនានាក្រៀមស្វុតក្រញ៉ាំឬក្រញ៉ងពួកមណ្ឌុកសត្វ
ហូសត្វមានគីងគក់ហ៊ីងបង្កែបជាដើមដែរជាសត្វពូកែអត់ធន់នឹងកោស្គមនៅតែស្បែកឆ្អឹងឆ្អឹងថ្ងៃមួយគីងគក់ជាមេប្រកាសដល់ក្រុមញាតដល់ក្រុមញាតនឹងហ៊ីងបង្កែបជាមិត្តណែមិត្តទាំងអស់គ្នាតាមព្រមមិនបងអព្រាមកឲ្យយើងទេឲ្យយើងទេបើយើងនៅស្ងៀមមុខជាដាច់ពូស្លាប់មកវើយមុតយើងកេនគ្នាទៅតយុទ្ធនឹងតាមព្រមយកទៀងឲ្យបានអសំដល់ហើយដល់ហើយបើនៅស្ងៀមស្លាប់បើស្មានក៏ស្លាប់បើម្លាយស្លាប់នឹងស្លាប់គួរតែស្លាប់ក្នុងចម្បាំងដើម្បីបាទដើម្បីយកជ័យឲ្យក្រុមញាតមិត្តនឹងមិត្តប្រសាជាងបាទមកទៅប្រយុទ្ធក្រោយពេលគីងគក់តាប្រកាសយ៉ាងនោះយ៉ាងនេះមិនដុកសត្វមិនដុកសត្វនឹងមិត្តទាំងឡាយលើអីចឹងលើកពីយុហាយយត្រាយត្រាទៅតយុទ្ធនឹងតាប្រុំក្នុងវិមានលោកអៃដោអាកាសកងទ័ពមនុស្សសត្វដើរហួសទីវាលបន្តិចមកស្រាប់តែប្រទះនឹងទ័ពមួយវងធំទៀតគឺពលត្រីកណ្ដែងធំធំក្នុងខ្នាប់ខ្លួនត្រឡាក់ស្រមោចស្របោស្រមោចដោយធូលីនិងផេះមេទ័ពគីងគក់ទួណែវើយតើពួកឯងទៅណាបានជាតាមពិតទៅអានោះយើងអានខុសមកតាមិនមែនវើយទេហ្នឹងប្រហែលជាវៃណែវៃណែវៃអត់ណែវៃវវអីប៉ុន្តែស៊ីស្អីចឹងមិនថាវៃហ៎បាទវៃវអីវៃយើងយកវៃតែចឹងបើមិនវើយមានតែវៃស្អីហ្នឹងណែវៃគឺមានតែណែវៃតំណងជាងតើពួកឯងទៅណានេះណែវៃណែវៃបានជាប្រមៀលខ្លួនហុយដីត្រូវកាត់មុខនាំឲ្យរំខានដល់កងទ័ពយើងដូចណែដូចនេះអីចឹងត្រីអណ្ដែងត្រីអណ្ដែងជាមេតបតបមុតអើយពួកពួកមច្ឆាជាតិមេពួកមច្ឆាជាតិបានបញ្ចូលបញ្ជូនយើងឲ្យមកជាមួយបងក្រាញ់ដល់ប៉ិនប្រសពខាងរត់ឆ្លងនំនិងបារាយបារាយដើម្បីច្បាំងនឹងតាព្រំយកភ្លៀងមកបំពេញស្ទឹងយើងគីងគក់ឬឬដូចណាដូច្នោះអូណាស់ក៏ប្រាប់កងទ័ពខ្លួនមួយរំពេចនោះសាប់សិយខុសសាប់សិយខុសលាន់លឺចាញ់ពីតបទាំងពីរបាទតបត្រីក្រុមពួកក្រុមពួកគេប្រមូលគ្នាជាក្បូនតបមួយអាយត្រាតាមវាដៅហួតហែងមិនយូរប៉ុន្មានពួកគេឃើញភូមិរាជាភូមិរាជាមួយវងធំហើខ្មៅខ្នាប់ខ្មៅខ្នាប់ពេលនោះមុំនឹងឲ្យមកជាមេតបពលឺមកណែបងពីគួរឯងក៏កែត្រីណៃត្រីកាញ់ត្រីក្រាញ់អញ្ជើញទៅណាបងឯតណាខ្លួនស្រមោយ៉ាងនេះគីងគក់តបមកវើយមកវើយមកបងខ្មុំយើងដឹងថាក្រុមបងលើកតបទៅច្បាំងព្រោះអត់ផ្លៀងខ្វះឈើព្រៃផ្ដោតការធ្វើសម្បុកដល់ក្រុមបងយើងព្រោះគ្នាតយុទ្ធនឹងតាមព្រមរំខានស្លាប់តោះទៅតោះទៅគេស្អីចឹងពីដើមតោះទៅតបគោកនឹងតបអាកាសនាំគ្នាស្លាប់ធ្វើដំណើរតទៅទៀតលោកដល់ចិត្តចំការសមុទ្រមួយងួតមួយចាប់តែប្រទះនឹងផ្លែត្រសក់ស្រូវរដូរដូរណែលើផែនដីខ្លះដាច់របេះចាតងគូឲ្យអសូរត្រសក់មួយស្រែកដោយមានសង្ឃឹមហ៊ានយើងឲ្យគ្នាយើងខ្លួនឯងឲ្យគ្នាយើងឲ្យគ្នាដាក់យើងដោយសារទៅផងមកទៅជាមួយបាទតែភឿនទៅច្បាំងយើងក៏សាស្ត្រជំនួសគ្រួសារយើងដែរតែមិនដែរឲ្យមិនឲ្យរស់នៅវេទនាទេមេតបទាំង3ក៏យល់ព្រមឲ្យត្រសក់ស្រូវប្រមៀលខ្លួនទៅតាមក្បួន
លុះផុតពីវាក៏បានដល់ព្រៃមួយដល់ព្រៃមួយដែររុក្ខជាតិទាំងឡាយក្រៀមរញោមស្លាប់ចិត្តអស់ក្បួនតបមកកបានទៅជួបនឹងវ៉ាផ្ដៅធំធំពីដើមនៅនឹងគល់ឈើងប់មួយផ្ដៅសួរណែភឿននៅទៅណាហ្នឹងក៏សន្ធប់ស្ថិតសន្ធប់ម្លេះភឿនមិនអាសោមិត្តរុក្ខជាតិគ្នាយើងទេឬឃើញទេឬទេឃើញឬទេពួកគេដេកស្លាប់ប្រពន្ធអស់ហើយដោយដៃតាព្រមយើងសូមទៅច្បាំងផងយើងនៅយ៉ាងនេះវេទនាណាស់យើងស៊ូទៅស្លាប់ក្នុងសង្គ្រាមដើម្បីដណ្ដើមយកជ័យផ្ដល់មកដល់ជីវិតសត្វលោកតបទាំងអស់ក៏យល់ព្រមឲ្យផ្ដៅគោចរទៅតាមផងដែរក្រោយមកតបទាំងអស់បានទៅដល់ឋានទេវតាតាព្រំគៀងគក់បានបញ្ជាឲ្យឃ្មុំប្រងព្រៀបវាយសម្រុកនៅខ្លោងទ្វារខាងមុខនិងខាងក្រោយឯត្រីអណ្ដែងនិងត្រីខ្លាញ់ដែរខ្លួនប្រឡាក់ដោយក្បងនឹងថេះឲ្យចូលទៅក្នុងពីងនិងផាងទឹកនៅមាត់ទ្វារក្រោយទ្វារក្រោយហ្នឹងពីងផ្សេងដែលមានទឹកហើយឲ្យផ្ដៅធំធំទាំងពីរឈរប្រងនៅមាត់ទ្វារប្រាសាទដោយឡៃត្រសក់ត្រូវត្រូវប្រមៀខ្លួនទៅទៀបជើងក្រោមអាសនៈដែលតាព្រំគង់ឯក្រុមគីងគក់ហ៊ីងកងកែបជាតបស្រាស្រិចស្រាច់ស្រាច់បាទជាតបស្រាច់អូមែនទេជាអ្នកចូលវិលុកលុះចាត់លុះចាត់ចែងស្រែកស្រិចស្រាច់ហើយតបបណ្ឌុកសัตว์ក៏ចូលជាតបស្រួយមែនតបស្រាច់ជាងគាត់ណាមិនពូស្រួយមិនតើចេះមកក្រោមនេះតបស្រួយស្រួយបាទបាត់សូមិនចូលស្រតំងទៅអាសនាសនៈតាព្រំដោយស្រែកហោសន្ធាប់យ៉ាងខ្លាំងយ៉ាងខ្លាំងធ្វើឲ្យពរេអស់ទាំងទេវតាមេនុមមេនាងមេនុមមេនាងចៅចិត្តចៅចំមកប៉ុណ្ណាងជុំទៀវរត់ឆ្លោះស្លន់ស្លោចោលឯចេញពីប្រាសាទទៅត្រូវនឹងផេះតែក្បុងដែលត្រីអណ្ដែងត្រីក្រាញ់បាច់មកលើភ្នែកស្ាស្រវាំងរកទិសតំបន់ពុំឃើញមិនដាក់មិនតែប៉ុណ្ណោះថែមទាំងត្រូវពួកឃុំអមាលតិចចុកប្រមូលខ្សែយំរំពើតាព្រមរកច្រកចេញពុំតន់ស្រែកសួរពុំតន់ស្រែកសួរណែវើយអាពួកគីងគក់ហ៊ីងកងកែចងរៃនៅឯណានៅណាទៅណាពួកបណ្ដុកសត្វតបយើងមកច្បាំងមកច្បាំងតាព្រមចុះចាក់អាសនៈសនាសនៈអាសនៈដោយមិនបានមើលក្រោយក៏ជាន់លើត្រសក់ស្រូវដួលខ្ងាហើយត្រូវផ្ដៅទាំងពីរទន់បន្ទុំខ្លួនដេញប្រកាសសង្កត់ជាប់សង្កត់ជាប់បាទអរគុណអរគុណបាទយើងវិញលោកគ្រូសនតិចតិចដែរឲ្យកូនបង្ហើយអាចខ្លួនឯងកុំភ្លេចម្ដងជាពីរដងបាទសោចាប់ហើយមិនទៅពោះជាងទៀតតោះអញ្ចឹងលោកគ្រូសួរសង្ខេបឲ្យចប់ទៅកុំភ្លេចណាត្រូវតែបន្ថែមខ្លួនឯងលោកគ្រូមានពេលវេលាមានកំណត់អញ្ចឹងណាបាទបង្ហាញឲ្យកូននាំគុណឲ្យខ្លួនយកឃើញតែដឹងអញ្ចឹងលោកគ្រូសួរពីសំណួរបង្ហើយមេរៀនរបស់យើងបាទអញ្ចឹងសំណួរមួយហេតុអ្វីបានជាមានសង្គ្រាមរវាងគីងគក់និងតាព្រំដោយសារតាព្រំមិនបង្អល់ទឹកភ្លៀងឲ្យបាទដោយសារតាព្រំមិនបង្អល់ទឹកភ្លៀងឲ្យពួកបណ្ឌុកសัตว์មិនបង្អល់ទឹកភ្លៀងឲ្យពួកគេមិនតែបណ្ឌុកសัตว์ទេទាំងភូមិភូមិអីភូមិរាជជាតិណាច្រើនណាទាំងប្រជាជាតិមិនបង្អល់ទឹកភ្លៀងឲ្យសំណួរមួយទៀតជាគូបង្ហើយតើទង្វើនោះបានផ្ដល់ផលប្រយោជន៍យ៉ាងណាចំពោះក្រុមសัตว์និងប្រជាជាតិបើផ្ដល់ផលប្រយោជន៍ឲ្យមានទឹកភ្លៀងបាទឲ្យបានទឹកភ្លៀងដោយបំណងបាទទង្វើនៃការប្រយុទ្ធ
តស៊ូជាមួយតាព្រំហ្នឹងធ្វើឲ្យពួកគេបានទឹកភ្លៀងដូចបំណងបំណងបាទអរគុណបាទអរគុណទាំងអស់គ្នាអញ្ចឹងនៅមីរីងក្រោយយើងនឹងជួបគ្នាបាទដល់របស់សំណួរវិជ្ជាករណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ